តាមរយៈជំនួបពិភាក្សាការងាររវាងក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាមួយនឹងស្ថានទូតឥណ្ឌាប្រចាំនៅកម្ពុជានិងក្រុមអ្នកវិនិច្ឆ័យរបស់ឥណ្ឌាកាលពីរសៀលថ្ងៃទី5ខែធ្នូឆ្នាំ2022អាយ៉ដមដេឌីណាបានបើកច្រកវិនិច្ឆ័យនិងស្នើសុំឲ្យឥណ្ឌាបង្ការនឹងការវិនិច្ឆ័យលើកសិផលកសិកម្មកម្ពុជាឲ្យកាន់តែខ្លាំងទៀតនាឱកាសនោះអាយ៉ដមដេឌីណាបានលើកឡើងថាតាមរយៈកិច្ចខិតខំប្រឹងប្រែងដ៏ល្អរវាងកម្ពុជានិងឥណ្ឌាលោកបាន ឲ្យមានក្នុងការផ្លាស់ប្តូរបទពិសោធន៍ក្នុងការធ្វើកសិកម្មកម្ពុជាឥណ្ឌាដោយអញ្ជើញអ្នកវិនិច្ឆ័យតុនឥណ្ឌាមកទស្សនកិច្ចសិក្សានៅកម្ពុជាដើម្បីសិក្សាពីសក្តានុពលរបស់វិស័យកសិកម្មកម្ពុជាក៏ដូចជារកឱកាសទីផ្សារឲ្យកសិផលកម្ពុជាលោកបានបន្តថា ឥណ្ឌាសម្បូរទៅដោយគ្រឿងយន្តកសិកម្មជាច្រើនដែលអាចកាត់បន្ថយថ្លៃចំណាយថ្លៃកសិផលកសិកម្មរបស់កសិករបានមួយកម្រិតផងដែរទន្ទឹមគ្នានេះរដ្ឋមន្ត្រីក្រសួងកសិកម្មរូបនេះក៏បានពិភាក្សាជាមួយនឹងលោកចំទៀវ데 ቪ យ៉ានីខបរ៉ាគាឌីអាយកៈរដ្ឋទូតនៃសាធារណរដ្ឋឥណ្ឌាប្រចាំនៅកម្ពុជាអំពីការពិភាក្សាលទ្ធភាពនៃការផ្គត់ផ្គង់ជីគីមីពីឥណ្ឌាដែលផ្ដោតសំខាន់លើគុណភាពនិងតម្លៃជីដែលអាចប្រកួតប្រជែងនៅលើទីផ្សារកម្ពុជាបាន។ ជាការឆ្លើយតបលោកចំទៀវ Deviyani Khapragadi អាយកៈរដ្ឋទូតនៃសាធារណរដ្ឋឥណ្ឌាប្រចាំនៅកម្ពុជាបានប្តេជ្ញានឹងខិតខំបន្តការនៅក្នុងកិច្ចសហប្រតិបត្តិការជាមួយកម្ពុជាបន្តបន្ថែមទៀតគូបញ្ជាក់ថាបើតាមរបាយការណ៍ពីក្រសួងពាណិជ្ជកម្មបានបញ្ជាក់ថាដំណាក់តំណងពាណិជ្ជកម្មទ្វេភាគីកម្ពុជាឥណ្ឌាក្នុងឆ្នាំ2021មានទឹក310លានដុល្លារអាមេរិកដែលចំនួននេះគឺមានការកើនឡើងចំនួន63.3%បើប្រៀបធៀបទៅនឹងឆ្នាំ2020គឺមានដំណាក់ ជាង190លានដុល្លារទំហំពាណិជ្ជកម្មទ្វេភាគីក្នុងឆ្នាំ2020បើប្រៀបធៀបទៅនឹងឆ្នាំ2019គឺមានការធ្លាក់ចុះដោយនៅក្នុងឆ្នាំ2019មានទំហំ7260លានដុល្លារយ៉ាងណាមិញរដ្ឋមន្ត្រីกระทรวงកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបង្ហាញនឹងក្តីរំភើបទុកថាការបើកច្រកឲ្យឥណ្ឌាមកបោះទុនវិនិយោគលើកសិផលកម្ពុជានាປີនេះក៏នឹងជួយពង្រឹងទំហំពាណិជ្ជកម្មទ្វេភាគីកម្ពុជាឥណ្ឌាថែមទៀត